ចាជំរាបសួរបងប្អូនមិត្តភ័ក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំចាថ្ងៃនេះនាងខ្ញុំនឹងមានមុខម្ហូបថ្មីមួយមុខប្លែកគឺនាងខ្ញុំនឹងធ្វើនំបញ្ចុកសម្លណាំយ៉ាចានំបញ្ចុកសម្លណាំយ៉ានេះតើគ្រឿងផ្សំមានអ្វីខ្លះយើងមើលទាំងអស់គ្នាបងប្អូនចានាងខ្ញុំមាននំបញ្ចុកនំបញ្ចុកនេះនាងខ្ញុំស្រុះរួចហើយណាបងប្អូនហើយដែលនាងខ្ញុំស្រុះមុនដើម្បីទុកវាក្នុងរយៈពេលកន្លះម៉ោងទៅ1ម៉ោងដើម្បីឲ្យវាស្រស់ទឹកបើស្រស់ភ្លាមយកមកញ៉ាំភ្លាមទេវាអត់ស្រស់ទឹកហើយវាអត់ឆ្ងាញ់ទេវាជ្រេកអញ្ចឹងហើយបាននាងខ្ញុំស្រស់វាទុកមុនណាបងប្អូននេះនំបញ្ចុកនាងខ្ញុំប្រើម៉ាកនេះចានំបញ្ចុកនេះមុននឹងយកទៅស្រស់បងប្អូនយកវាទៅត្រាំទឹកត្រជាក់ក្នុងរយៈពេល20នាទីឲ្យវាទន់សិនបន្ទាប់មកយកវាទៅស្រស់ក្នុងរយៈពេល10នាទីបងប្អូននឹងធ្វើបែបនេះទៅនំបញ្ចុកនឹងវាមានសកាលណាយើងស្រស់ទៅវាទន់ល្អណាចាហើយនឹងលបាយនាងខ្ញុំមានមិនមានច្រើនទេមានតែត្រសក់ស្ពៃក្តោបការ៉ុតសណ្តែកបណ្ដុះសណ្តែកគួរនិងមានជីគ្រប់មុខនេះសម្រាប់ដាក់លាយចាចំណែកឯគ្រឿងផ្សំទី2នេះវិញទៀតនាងខ្ញុំមានត្រីចានាងខ្ញុំមានត្រីស្រស់មួយកង់ហើយនឹងត្រីកំប៉ុងមួយកំប៉ុងចាត្រីនេះគឺគេហៅថាត្រីតុងបងប្អូនចានាងខ្ញុំយកតុងនេះមកប្រើមួយកំប៉ុងនេះចាតុងនេះបងប្អូនអាចធ្វើវាយកធ្វើជាទឹកគ្រឿងមួយឆ្ងាញ់ដែរណាធ្វើទឹកគ្រឿងស្រទឹកនំបញ្ចុកអីបានទាំងអស់ចាហើយនឹងមានដូងមួយកំប៉ុងចាបន្តមកទៀតនាងខ្ញុំមានគ្រឿងទេសមានសណ្តែកដីមួយស្លាបព្រាបាយចានេះម្សៅស៊ុបត្រីមួយស្លាបព្រាកាហ្វេស្លឹកក្រូចសើចចំនួន5សន្លឹកកាពិមួយស្លាបព្រាកាហ្វេខ្ទឹមសខ្ទឹមក្រហមហើយនឹងមានគ្រឿងមួយចានគ្រឿងនេះនាងខ្ញុំបុកម្ដងហើយណាបងប្អូននាងខ្ញុំបុកដាក់ម្ដេងស្លឹកក្រូចសើចនិងល្មៀតលាយជាមួយនឹងម្ទេសឆ្អើរបន្តិចហើយឥឡូវនាងខ្ញុំយកវាមកបុកម្ដងទៀតលាយថែមខ្ជាយចាហើយនឹងមានប្រហិតត្រីចំនួន2កញ្ចប់នាងខ្ញុំប្រើប្រហិតត្រី2កញ្ចប់ទឹកត្រីចំនួន3ស្លាបព្រាបាយស្ករអំពៅ1ស្លាបព្រាបាយហើយនឹងម្ទេសឆ្អើរក្រៀមនេះខ្ញុំយកវាទៅត្រាំទឹកហើយចិញ្ច្រាំវាឲ្យម៉ត់ចឹងមកចាហើយនឹងមានខ្ជាយចំនួន5ដើមចាឥឡូវយើងមកមើលពីវិធីធ្វើទាំងអស់គ្នាដំបូងនេះនាងខ្ញុំចាប់ដើមបុកគ្រឿងលាយជាមួយនឹងត្រីចូលគ្នាម្ដងទៀតដើម្បីឲ្យវាម៉ត់ល្អណាឥឡូវនាងខ្ញុំចាប់ដើមបុកខ្ទឹមសខ្ទឹមក្រហមឲ្យវាម៉ត់សិនខ្ញុំបានបុកគ្រឿងជាមួយនឹងត្រីអីសាច់ត្រីសណ្តែកដីអីកាពិអីចូលគ្នាវាសប់ហើយឥឡូវនេះខ្ញុំយកវាទៅដួសដាក់ចានចាបងប្អូនអាចស្លត្រីអីក៏បានដែរណាអត់មានរើសត្រីទេត្រីឆ្ដោត្រីពោត្រីអីក៏បានដូចគ្នាទាំងអស់ស្រសាច់មាន់ក៏បានដែរក៏ឆ្ងាញ់ដូចគ្នាដែរណាបងប្អូនត្រីនេះទាំងអស់ហ្នឹងវាប្រហែលជា1គីឡូ8ខាំតមកទៀតនេះខ្ញុំចាប់ដើមធ្វើវាចានេះខ្ញុំលីងម្ទេសឆ្អើរនេះឲ្យវាក្រហមល្អសិនចានេះខ្ញុំដាក់ស្ករបន្តិចហើយនេះខ្ញុំដាក់ពីដូងបន្តិចចូលវិធីលីងម្ទេសក្រហមដើម្បីឲ្យវាក្រហមល្អណាបងប្អូនមុនដំបូងបងប្អូនត្រូវតែដាក់ស្ករបន្តិចលាយវាជាមួយហើយពីដូងបន្តិចទៅដើម្បីឲ្យវាចេញពណ៌ក្រហមស្អាតល្អណាអូននេះខ្ញុំចាក់ត្រីចូល
ត្រីដែលនេះខ្ញុំបានបុកមិញហ្នឹងចានេះខ្ញុំចាក់ខ្ទិះដូងចូលបន្តិចចាបន្ទាប់មកនេះខ្ញុំដាក់ទឹកត្រីចូលម្សៅស៊ុបត្រីមួយស្លាបព្រាកាហ្វេស្ករសចាចំពោះរសជាតិវិញណាបងប្អូនភ្លក់មើលទៅភ្លក់តាមរសជាតិដែលបងប្អូនចង់បានណាចង់បានប្រៃផ្អែមអីបងប្អូនថែមតាមហ្នឹងទៅណាចានេះខ្ញុំគ្រាន់តែប្រាប់ពីវិធីធ្វើទេពីរឿងរសជាតិវិញបងប្អូនដាក់តាមរសជាតិដែលបងប្អូនចង់បានទៅចាបើបងប្អូនមានវិធីអីធ្វើផ្សេងពីហ្នឹងទៀតក៏ធ្វើតាមវិធីដែលបងប្អូនទៅណាចាដោយសារនេះខ្ញុំមានទម្លាប់ធ្វើតាមវិធីហ្នឹងក៏ធ្វើតាមវិធីរបស់នេះខ្ញុំទៅចាចំណែកមកនេះខ្ញុំមានទឹកស៊ុបមួយឆ្នាំងទឹកស៊ុបនេះទឹកស៊ុបឆ្អឹងមាន់ណានឹងខ្ញុំយកឆ្អឹងមាន់ទៅស្ងោរនេះខ្ញុំយកវាទៅដាំឲ្យពុះហើយដើម្បីយកមកចាក់វាចូលឲ្យវាឆាប់ពុះណាចានេះខ្ញុំចាក់ទឹកស៊ុបចូលទៅបងប្អូនអត់មានទឹកស៊ុបទេដាក់ទឹកធម្មតាក៏បានដែរអត់អីទេចាតែសារនេះខ្ញុំមានឆ្អឹងមាន់នេះខ្ញុំក៏យកវាទៅស្ងោរទៅចាបន្ទាប់មកយើងដាំវាឲ្យពុះមកចាបងប្អូនឥឡូវទឹកសម្លនេះវាបានពុះហើយណានេះខ្ញុំភ្លក់ទៅវាស្ទើរស្ករនេះខ្ញុំថែមស្ករមួយស្លាបព្រាបាយទៀតហើយនឹងថែមទឹកត្រី2ស្លាបព្រាទៀតវាស្ទើរប្រៃបន្តិចចាបន្ទាប់មកនេះខ្ញុំដាក់ស្លឹកក្រូចសើចនេះចូលហើយនឹងដាក់ប្រហិតចូលប្រហិតនេះយើងដាក់ចុងក្រោយទេណាបងប្អូនយើងដាក់វាហើយយើងរំងាស់វាតែរំងាស់វាមួយពុះគឺបានហើយយើងអត់រំងាស់វាយូរទេចាចុងក្រោយនេះខ្ញុំថែមខ្ទិះដូងចុងក្រោយតិចមកបងប្អូនចូលចិត្តខ្ទិះដូងច្រើនដាក់ខ្ទិះដូងច្រើនណាស់ណាតាមតែបងប្អូនចង់បានទៅណាចានេះខ្ញុំដាក់ខ្ទិះដូងតែមួយកំប៉ុងទេយើងរំងាស់វាមួយពុះទៀតមករួចជាការស្រេចហើយសម្លរបស់ខ្ញុំនេះបានពុះណាបងប្អូននេះខ្ញុំបិទភ្លើងហើយវាឆ្អិនហើយចាបងប្អូនកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាណារសជាតិវិញគឺឆ្ងាញ់ណាតំណងមែនតើនេះបងប្អូនណាបងប្អូននំបញ្ចុកសម្លណាំចាដែលនេះខ្ញុំបានស្លនេះវាចប់រួចរាល់ហើយណាបងប្អូនកុំភ្លេចសាកធ្វើញ៉ាំទាំងអស់គ្នាណារសជាតិវិញគឺឆ្ងាញ់ចាបើបងប្អូនណាដែលចូលមកមើលថ្មីមិនទាន់បានចុច Subscribe ឲ្យនាងខ្ញុំសូមជួយចុច Subscribe ឲ្យនាងខ្ញុំម្នាក់មួយផងណាអរគុណជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា